Hello ស្វាគមន៍មកកាន់វីដេអូរបស់ពួកខ្ញុំនៅសាលារៀនរបស់ភូមិន្ទភ្នំពេញឥឡូវព្រឹកឡើងមកដល់ខាងដឹងគ្រួរៀនពួកខ្ញុំក៏នឹងគ្នាដើរទៅកង់ទៀនដើម្បីរកអីញ៉ាំម្នាក់ម្នាក់គឺថាខាលឺគ្រួរៀនដើរទៅហ្មងក្រោយពីញ៉ាំអីហើយពួកយើងក៏បានទិញចំណីត្រីយកមកដាក់ឲ្យត្រីពេលព្រឹកឡើងថាស្រស់ស្រាយតែម្ដងណាមើលត្រីបដាដាក់ត្រីបដាស្ដាប់សំឡេងសត្វយំបដាពេលព្រឹកចឹងគឺថាតិចហើយណាមួយចំថ្ងៃហ្នឹងគឺអាកាសធាតុវាមិនណយផលទៀតគឺថាមេឃស្ទុំតាំងពីព្រឹករហូតដល់ថ្ងៃមេឃក៏វារាប់ភ្លៀងក្រោយពីដាក់ចំណីទៅហើយពួកយើងក៏បាននាំគ្នាដើរទៅអើយទប់ទឹកដើម្បីនាំគ្នាលាងដៃដោយសារតែដៃនឹងម្នាក់ម្នាក់ប្រឡាក់ចំណីត្រីប៉ុន្តែមុននឹងដើរទៅដល់ទឹកហ្នឹងនាំគ្នាថតរូបសិនថតរូបលេងប៉ុន្តែអត់នាំគ្នាទៅធ្វើកិច្ចការរបស់គ្រូម៉ោងបន្ទាប់ទេណានៅអិនអនអិនអនថតមុខខ្លួនឯងហងអីហងតែដៃអត់បានលាងឯមួយមួយនិយាយថាជឿជាក់ស្លាប់ជាពិសេសម្នាក់កាន់កាមេរ៉ាហ្នឹងជឿជាក់ជាងគេហឹមអេងអងអេងអងថតមុខខ្លួនឯងទៀតតែនិយាយថាខ្លាចគេអត់ដឹងមែនមើលកលងបឿហើយត្រូវនាំគ្នាដើមដើមទឹកទឹកហើយលាងដៃហើយនាំគ្នានិយាយថាម្នាក់ម្នាក់នៅមុខកញ្ចក់មិនស្អាតម៉េះពេលនៅក្រៅអើយមិនអាក្រក់ម៉េះតិចច្រឡំមើលស្គាល់ខ្សែខ្លួនឯងទៀតជឿហ្មង3នាក់ហ្នឹងទៅដល់ណាក៏ថាគោហ្មងនាំគ្នានិយាយទៅគាត់ថានៅមុខកញ្ចក់ស្អាតតែនៅក្រៅអត់ស្អាតទេនាំគ្នានិយាយហ្នឹងដឹងនិយាយពីស្អីស្អប់ទេនិយាយពីថាអើយនិយាយទៅ3នាក់ទៅដល់ណាគឺថាវល់ឡើងហ្នឹងគឺថាគិតដេកញ៉ាំដេកញ៉ាំឥឡូវនាំគ្នាដើរទៅទៀតនាំគ្នាដើរទៅថាគេស្ទីមតែគេបិទចឹងក៏នាំគ្នាដើរមកវិញហើយមិត្តភក្តិខ្ញុំនេះថាថតវីដេអូកុំមើលវីដេអូរបស់មិត្តភក្តិខ្ញុំថតមើលមកមុំអាចវិលមុខបានគេថាគេអាហ្នឹងគេចេញ review ថតវីដេអូបង្ហាញអំពីសកម្មភាពដើរទៅថ្នាក់រៀនហើយប្រាប់ថាណាគារៀនអីចឹងណាប៉ុន្តែបើនិយាយស្ដាប់អត់បានបើឲ្យស្ដាប់សលេងស៊ីនអ្នកនរគ្នាអាចនឹងវិលមុខតែម្ដងខ្ញុំខ្ញុំឲ្យអ្នកនរគ្នាស្ដាប់សលេងស៊ីនរបស់គាត់ សួរអឺបាទបានទេ នេះ ទៅបើទៅសិន នេះអាគារខ្ញុំរៀនអូយឃើញខំអត់នេះហើយនេះគឺជាភ្នំហើយយើងឡើងទួមកនៅអាគារ B យើងដើរមកហើយនេះគឺជាអាគារ stream ឃើញទេនេះកន្លែងគេល្បីអហើយឡានរបស់គ្រូនេះ លើហើយកំណត់នេះឯងលើហើយលើហើយលើហើយតែចឹងលើហើយ នឹង ជិះតែចាំញ៉ៃញ៉ៃមកវីដេអូនេះ បាយ គឺថា style ដៃពីដឹង style អីឯងក្នុងបន្ទប់ទឹកក៏ថតដែរអរគុណ bye bye, I love you.